ឆ្លៀតពេលទៅនេះអង្គុយលេងនៅសួនមកថតឡានលេងពាក់ព័ន្ធនឹងឡាននេះបើនិយាយពីគ្រឿងវាចាប់ឆាយទៅហើយបើដាក់គ្រប់តែកន្លែងវាកាងក្រោយអីវិញទិញពីគេមកទឹកមកឲ្យជាងនៅថ្មគោលដាក់បើកង់វិញដាក់នៅបន្ទាយមានជ័យបើស៊ីម៉ាំងដាក់នៅថ្មគោលបើឈុតឡើង GR ដាក់នៅឡែមអញ្ចឹងណានិយាយទៅចាប់ឆាយពាក់ព័ន្ធនឹងភ្លើងអីបានដាក់នៅថ្មគោលហើយមួយវិញទៀតពាក់ព័ន្ធនឹងគ្រឿងខ្លះយើងអាចដាក់ខ្លួនឯងបានដាក់ខ្លួនឯងបានដូចជា stop អីចឹងអាហ្នឹងយើងអាចដូរខ្លួនឯងបានអញ្ចឹងណាបាទចាប់ឆាយទៅបាទអរគុណច្រើនមិនប៉ុណ្ណឹងវីដេអូ។